ដែលសេនាគជនចិត្តទេមេត្រីក្រសួងការបរទេសកូរ៉េខាងជើងបាននិយាយថាការអត្ថាធិប្បាយរបស់រដ្ឋមន្ត្រីការបរទេសអាមេរិកលោកអានតូនីពលីងខិនលើតំណាក់តំណងរវាងទីក្រុងព្យុងយ៉ាងនិងទីក្រុងម៉ូស្គូគឺជាទង្វើបង្ករឿងនឹងធ្វើឲ្យភាពតានតឹងនយោបាយនិងយោធានៅលើឧបទ្វីបកូរ៉េកាន់តែមានគ្រោះថ្នាក់បន្ត ក្រសួងការបរទេសកូរ៉េខាងជើងនៅថ្ងៃសៅរ៍ទី11ខវិច្ឆិកាបានតការតុសការអត្ថាធិប្បាយរបស់រដ្ឋមន្ត្រីការបរទេសអាមេរិកលោកអានតូនីភ្លីនខិនព ਿਆ ពន់ទៅនឹងដំណំអ្នកតំណងរាវាងទីក្រុងភូសុងយ៉ាងនិងទីក្រុងមូស្គូដោយថាការអត្ថាធិប្បាយរបស់លោកនឹងធ្វើឲ្យភាពតានតឹងនយោបាយនិងយុទ្ធានៅឧបទ្វីបកូរ៉េកាន់តែមានភាពគ្រោះថ្នាក់តែប៉ុណ្ណោះនេះបតាមការចិញ្ចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP លោកអានតូនីភ្លីនខិនបានធ្វើទស្សនកិច្ចនៅកូរ៉េខាងត្បូងកាលពីដើមសប្តាហ៍កន្លងទៅនេះក្រោយជួប រំកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការបរទេសនៃក្រមប្រទេសជា7ក្នុងប្រទេសជប៉ុនលោកពលីងខេនបានជួបពិភាក្សាជាមួយប្រធានាធិបតីកូរ៉េខាងត្បូងលោកយូនសុកយុលនិងមន្ត្រីជាន់ខ្ពស់កូរ៉េខាងត្បូងកំពុងដំណើរទស្សនកិច្ចនៅទីក្រុងសេអ៊ូនោះដែរលោករដ្ឋមន្ត្រីការបរទេសអាមេរិកបាននិយាយថាដំណាក់ទំនងយោធារវាងទីក្រុងភូស៊ុងយ៉ាងនិងទីក្រុងមូស្គូកំពុងរេចធំធាត់និងកាន់តែបង្កគ្រោះថ្នាក់ឲ្យបានជំរុញអចិនជួយបិញឈប់អកម្មការងារបង្កគ្រោះថ្នាក់របស់កូរ៉េខាងជើង ប៉ុន្តែជាការឆ្លើយតបក្រសួងការបរទេសកូរ៉េខាងជើងតាមរយៈប្រព័ន្ធផ្សព្វផ្សាយរដ្ឋ KCNA បានថ្កោលទោសទៅនឹងការអត្ថាធិប្បាយរបស់លោកពលីងខិនដែលចាត់ទុកថាគឺជាតង្វើបង្ករឿងនិងគ្មានទំនួលខុសត្រូវការអត្ថាធិប្បាយបែបនេះមានតែបង្កឲ្យមានភាពតានតឹងនយោបាយនិងយោធានៅតាមបណ្ដាឧប ઠવા ្ភកូរ៉េនិងក្នុងបណ្ដាការទាមញគ្រោះថ្នាក់តែប៉ុណ្ណោះសហរដ្ឋអាមេរិកក៏តែក៏មានប្រកាសជ្រុលលោះហេតុចំពោះការបិទថ្មីមួយនៃតំណែងរវាង DPK គឺកូរ៉េខាងជើងនិងរុស្ស៊ីនេះគឺជា ការបញ្ជាក់របស់ក្រសួងការបរទេសកូរ៉េខាងជើងក៏បញ្ជាក់ផងដែរថាបាត់ដ ாம் កូរ៉េខាងត្បូងកូរ៉េខាងជើងបានបញ្ជូនក្របកំព្លឹងធំមួយលានគ្រាប់ទៅឲ្យរុស្ស៊ីយកទៅប្រឆាំងនៅក្នុងសង្គ្រាមនៅអ៊ុយក្រែនជាថ្មីនឹងការតតัวបានមកវិញនៃការប្រឹក្សាយោបល់ពីបញ្ជាវិជាបច្ចេកទេសផ្នែករណបពីទីក្រុងមូស្គូពីទីក្រុងភីងយ៉ាងនិងទីក្រុងមូស្គូបានចរាចរណ៍លើការចោតប្រក័ណ្ឌបែបនេះប៉ុន្តែកូរ៉េខាងជើងបាននិយាយថាមិនថានិបផ្សេងនយោជ័យអ្វីនោះទេក៏តំណាក់តំណងរបស់ខ្លួនជាមួយរុស្ស៊ីនឹងកាន់តែមានភាពរឹងមាំ ບໍລິສັດ Mekongland ບ່ອງປະຈຳខែຈັບປີ400ဒေါ်လာລົງຕើບໍລິສັດ Mekongland ផ្ດໍາຊີວິດລີກລີດໃນຈຸກໃຈនៅទីນີ້